បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំបាទធុនសេងហឹងលីហើយថ្ងៃនេះគឺខ្ញុំមកបង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នាអំពីមេរោគចូលបំផ្លាញទៅលើដំណាំរបស់យើងហើយសួរថាតើអឺមូលហេតុអីបានវាបំផ្លាញដំណាំរបស់យើងហើយវាកើតឡើងដោយសារអីគេតោះយើងទៅមើលទាំងអស់គ្នាអញ្ចឹងទីមួយនោះគឺយើងសង្កេតឃើញថាកូនបណ្ដោះរបស់យើងគឺកើតមានរលួយគល់ឬក៏ឃើញហាត់ដាច់ត្រួយអញ្ចឹងសួរថាបញ្ហាទាំងអស់នេះកើតឡើងដោយសារអីគេបញ្ហាតែមួយនោះគឺកើតឡើងដោយសារតែអឺ យើងដាក់ទឹកជ្រុលពេកអញ្ចឹងកាលណាតែយើងស្រោចទឹកជ្រុលពេកឃើញថាសំណើមបើលើសពី70ដល់80%ហើយយើងនៅតែព្យាយាមស្រោចវាទៀតអញ្ចឹងមានន័យថាឱកាសនៃកើតរោគដូចជាពពួកផ្សិតអីហ្នឹងគឺកើតឡើងលឿនអញ្ចឹងធ្វើឲ្យរោគទាំងអស់ហ្នឹងគឺចូលទៅបំផ្លាញដំណាំរបស់យើងអញ្ចឹងដើម្បីកុំឲ្យកើតមាននៅបញ្ហាទាំងអស់នេះទៅលើដំណាំរបស់យើងតើយើងគួរធ្វើដូចម្តេចខ្លះទីមួយគឺយើងកាត់បន្ថយនឹងការស្រោចទឹកដោយយើងសង្កេតឃើញថា នៅក្នុងត្រេបណ្ដោះរបស់យើងឬក៏នៅក្នុងកញ្ច្រែងរបស់បណ្ដោះរបស់យើងគឺយើងសង្កេតឃើញថាវាមានទឹកសំណើមហ្នឹងខ្ពស់ឬអត់បើសិនជាវាក្រោម50%យើងអាចស្រោចវាបានតែបើបើលើសពី50%ដល់ទៅ6 7 8អីហើយគឺយើងមិនចាំបាច់ស្រោចទេអញ្ចឹងឲ្យយើងសង្កេតឃើញថាវាចាប់ផ្ដើមស្ងួនបន្តិចគឺយើងអាចស្រោចទឹកវាបានអញ្ចឹងមួយទៀតគឺជៀសវាងស្រោចនៅពេលយប់ជ្រៅពេកអញ្ចឹងម៉ោង7 8គឺយើងអាចស្រោចបានទេព្រោះថាពេលយប់វាត្រជាក់កាលណាដែលយើងស្រោច បន្ថែមទៀតទៅគឺអាចធ្វើឲ្យបញ្ហាផ្សិតទាំងអស់ហ្នឹងកើតឡើងលឿនផងដែរហើយវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នា។